បញ្ហារមាស់ទៅលើបរិវេណទ្វារមាសស្ត្រីដែលគាត់មានអាការៈនៃការរមាស់ឈីបកាន់តែអេសគឺកាន់តែរមាស់ជួនកាលរមាស់នៅខាងក្នុងជួនកាលរមាស់នៅខាងក្រៅជុំវិញបរិវេណទ្វារមាសតើវាមានបញ្ហាអីបានចេះតែរមាស់ហើយដោះស្រាយព្យាបាលអត់ជាដាច់អញ្ចឹងខ្ញុំលើកឡើងទៅទៅនឹងមូលហេតុខ្លះៗដែលធ្វើឲ្យស្ត្រីមានបញ្ហារមាស់ទៅលើបរិវេណទ្វារមាសចាទី1គឺពាក់ព័ន្ធជាមួយនឹងកត្តាអនាម័យផ្ទាល់ខ្លួនរបស់ស្ត្រីដែលស្ត្រីរស់នៅខ្វះអនាម័យទាំងការសម្អាតទៅលើបរិវេណទ្វារមាសទាំងការរស់នៅជាមួយនឹងដៃគូចាតែយើងខ្វះអនាម័យគឺយើងប្រកាសជាមានបញ្ហារមាស់ហើយជាពិសេសនៅពេលដែលយើងអត់បានលាងសម្អាតទឹកនោមទឹកអីទឹកនោមអីគឺវាផ្អួរផ្អាប់មួយខោក្នុងហើយខោក្នុងយើងតឹងរឹបចង្អៀតស្អុះស្អាប់ផ្អួរផ្អាប់អីហ្នឹងគឺវានឹងកកើតទៅលើបញ្ហារមាស់ហើយនៅពេលដែលយើងនៅមួយដៃគូក៏ដូចគ្នាដែរពេលដែលនៅមួយដៃគូហើយយើងអត់ធ្វើការលាងសម្អាតយើងអត់បត់ជើងតូចចេញអស់វាផ្អួរផ្អាប់មួយទឹកកាមទឹករំអិលអញ្ចឹងវាប្រកាសជាធ្វើយើងរមាស់ហើយចឹងទី1គឺអនាម័យផ្ទាល់ខ្លួនរបស់ស្ត្រីហ្នឹងហ្មងដែលធ្វើឲ្យស្ត្រីរមាស់ចាទី2គឺស្ត្រីដែលគាត់មានបញ្ហានៃការបង្ករោគផ្សិតរ៉ាំរ៉ៃដែលគាត់អត់ព្យាបាលឬក៏គាត់ព្យាបាលហើយតែអត់ជាដាច់ចេះតែឈឺជារ៉ាំរ៉ៃជាមួយនឹងបញ្ហានៃការបង្ករោគផ្សិតព្រោះឯស្ត្រីដែលគាត់មានបញ្ហាផ្សិតគឺគាត់ដឹងតែរមាស់ស្ងួតថែមទៀតចាទី3គឺពាក់ព័ន្ធជាមួយនឹងការឆ្លងទៅលើពពួកបាក់តេរីចាជាទូទៅស្ត្រីតែងតែមានបាក់តេរីចាំការពីហៅថាបាក់តេរីល្អចាបាក់តេរីល្អមានតួនាទីក្នុងការការពារក្នុងការកម្ចាត់មេរោគអត់ឲ្យមានការបង្ករោគឲ្យមានការឆ្លងតែនៅពេលដែលស្ត្រីបាត់បង់ទៅលើបាក់តេរីល្អគឺធ្វើឲ្យបាក់តេរីមិនល្អវាកើនឡើងអញ្ចឹងតើបាក់តេរីមិនល្អកើនឡើងឆ្លងពពួកបាក់តេរីគឺធ្វើឲ្យស្ត្រីរមាស់តែម្ដងរមាស់នៅជុំវិញទ្វារមាសឬក៏រមាស់នៅខាងក្រៅឈិបហ្មងចារមាស់អត់មានធ្លាក់សធ្លាក់អីតែធ្វើយើងរមាស់ដែលពិបាកក្នុងការព្យាបាលមែនតើពួកអីបានតាមកអន់មកធូរហើយវាចេះតែរើឡើងរមាស់ឡើងវិញដោយសារស្ត្រីបាត់បង់បាក់តេរីល្អហើយបាក់តេរីមិនល្អវាកើនឡើងខ្លាំងចាចំណុចទី4គឺពាក់ព័ន្ធជាមួយនឹងបញ្ហានៃការឆ្លងទៅលើពពួកជំងឺកាមរោគស្ត្រីមានបញ្ហាកាមរោគក៏ធ្វើស្ត្រីរមាស់ដែរបងប្អូនត្រូវចាំថាបើសិនជាស្ត្រីអត់មានបញ្ហាឆ្លងមេរោគអីសោះមិនមែននៅសុកលមាស់ទេតែយើងលមាស់គឺយើងមានបញ្ហាហើយអញ្ចឹងបងប្អូនស្ត្រីគួរតែទៅឆែកសុខភាពទៅពិនិត្យសុខភាពឲ្យដឹងណានៅពេលដែលមានអាការៈនៃការរមាស់ញឹកញាប់ខ្លាំងពេកគួរតែឆែកសុខភាពដើម្បីដឹងថារមាស់ហ្នឹងដោយពពួកមេរោគផ្សិតឬក៏បាក់តេរីឬក៏ពាក់ព័ន្ធនឹងជំងឺកាមរោគដើម្បីដោះរោគដំណោះស្រាយព្យាបាលចាចំណុចចុងក្រោយទី5គឺពាក់ព័ន្ធជាមួយនឹងបញ្ហាស្ងួតទ្វារមាសកាលណាស្ត្រីស្ងួតទ្វារមាសខ្លាំងពេកគឺវាអត់មានសំណើមអត់មានទឹករំអិលវាមានការកកិតពេលដែលយើងរួមភេទនៅមួយដៃគូឬក៏កាត់ជាមួយនឹងខោក្នុងដែលយើងដើរច្រើនវាប្រកាសជាធ្វើយើងរមាស់ហើយអញ្ចឹងការស្ងួតទ្វារមាសចាបាត់បង់បាក់តេរីល្អចាកើនឡើងនៅបាក់តេរីមិនល្អចាឆ្លងជំងឺកាមរោគពាក់ព័ន្ធនឹងមេរោគផ្សិតនិងកត្តាអនាម័យចា4-5មូលហេតុនេះហើយធ្វើឲ្យស្ត្រីរមាស់អញ្ចឹងបើស្ត្រីមានអាការៈនៃការរមាស់ញឹកញាប់ឆាប់ទៅពេទ្យពីគ្រោះនឹងដោះស្រាយព្យាបាល